ទេមែនទេ វាមានក៏ប៉ុន្តែខ្ញុំពិតជាមិនចង់ឲ្យមានរឿងបែបនេះកើតឡើងនៅបន្ទប់លេខ7នោះទេវាចុះមើល អញ្ចឹងឥឡូវឲ្យតែសម្ភាសជាប់ហើយគឺអាចចូលរៀនមហាវិទ្យាល័យណាំណាំមែនទេលើថាប្រឡងលើកដំបូងជ្រើសរើសច្រើនអ្នកណាប្រជែងគ្នាណា ជ្រើសរើសជាង500នាក់ប៉ុន្តែពេលដែលសម្ភាសតើអាចសួរអីខ្លះខ្ញុំមិនសូវចេះនិយាយខ្ញុំនៅមានពេលវឹកហាត់ច្រើន ណែណែណែអានេះរបស់ខ្ញុំណាបិទតែធ្លាក់ក្នុងពេលសម្ភាសតែទោះបីធ្លាក់ហើយនោះក៏អាចប្រឡងជាប់លើកដំបូងទុកតែគ្រាន់បានណាស់ទៅហើយអេអានេះរបស់ខ្ញុំពិតអស់ចាមែន រៀបច្បាស់ហានេះតើមានអ្នកជួយពីក្រោយខ្នងមែនទេ ក្រោយខ្នងឯងអូតាមមើលគឺទេវតាជួយខ្ញុំហើយ ចតជួលេខ11កំពុងតែបាក់ចូលប្រទេសកូរ៉េយើងហើយ អត់ឌី លោកប៉ាមិនក៏បានតែជាបែបនេះផ្លូវដៃក្រោមដីលឿនហើយមានសុវត្ថិភាព អត់ ទៀត មានអីទេអីហានេះ ប្រកាសហើយមិនមែនម្ដងពីរឯណា តែយកបើភ្លៀងធម្មតានេះសក់រាសក់រាបើដោយអានេះអារឿងអារឿងសភាបោះបង់ចោលទៅយ៉ាងម៉េចដែរ ហេតុអីមកពីមិនអាចជាប់មែនទេលោកប៉ាក៏គិតបែបនេះដែរ បែបបែបនេះទេទីដាក់កាទៅបែបនេះហើយ ព្រមឲ្យកូនចូលសម្ភារមានតែមួយនេះទេលោកប៉ាលោកថាជាការអរគុណពួកគេខ្ញុំត្រូវតែទៅដែរកុំអារម្មណ៍អីលោកប៉ាខ្ញុំទៅហើយ អឺបាទ តាមផ្លូវប្រយ័ត្នប្រយែងក្មួយអឺ អើមិនបាត់ទេមិនអីទេ បាជុំ បាត់ ទៅ ជូនទេកុំអី អឺពុជាមានរឿងរ៉ាវមួយសម្រាប់ស្រស់ អូយមែនហើយនេះចង់ថាថាតែមានព្យុះស្អីទេដោយសារផ្លូវដែកត្រូវទឹកភ្លៀងលិចអស់ហើយមិនអាចធ្វើដំណើរបន្តទៀតទេសូមភ្ញៀវទាំងអស់ចុះនៅខាងមុខនេះហើយរកមធ្យោបាយធ្វើដំណើរទៀតចុះតំបន់មួយចំនួនខាងអូតូនិយមអាចប្រកាសអាសន្នហើយកន្លែងជាច្រើនត្រូវខ្យល់ព្យុះបក់គួចយ៉ាងខ្លាំងមិនអាចធ្វើដំណើរបានឯខាងសាលារៀននៅសេអ៊ូវិញបានផ្អាកការរៀនបណ្ដោះអាសន្នឯខាងក្រុមហ៊ុនក៏ផ្អាកម៉ោងចូលធ្វើការដែរតំបន់សេអ៊ូថ្ងៃនេះរហូតដល់ថ្ងៃស្អែកមានខ្យល់ព្យុះកាន់តែខ្លាំងដើម្បីជៀសវាងការមានគ្រោះថ្នាក់កើតឡើងសូមប្រជាពលរដ្ឋទាំងអស់មានការប្រុងប្រយ័ត្នឡើងសូមកុំព្យាយាមធ្វើដំណើរនៅតាមផ្លូវអីសូមកុំចេញពីផ្ទះឲ្យសោះ អឺកូនសិស្សពេលដែលមកពិបាកណាស់មែនទេ មិនឆ្ងាយពីផ្ទះប្រហែលទេ អើពិតជាសំណាងអញ្ចឹង សូមជួយមកខាងនេះ អឺរឿងនេះគឺបណ្ដាលឲ្យមានកូនសិស្សមកតិចតួចខ្លាំងណាស់អញ្ចឹងក៏លោដែរពន្យាពេលបន្តិចទៅ ពេលដែលមនុស្សនៅរស់តើជួបខ្យប់ជួបប្រហែលដង ថាម៉េច បើជួបរឿងបែបនេះរាល់លើកត្រូវពជាពេលសិននោះយល់អកុំធ្វើអីអ្នកបន្តទៀត សិស្សដែលត្រូវបន្តទៀត នៅពេលនេះ អូនចូលកូនកំពុងធ្វើអី មានជួបភ្លៀងយ៉ាងខ្លាំងតំបន់មួយចំនួន តែមានខ្យល់ព្យុះមិនបាច់ទៅរៀនទេអូយប៉ុន្តែធាតុអាកាសបែបនេះហើយហានីនៅតែទៅសម្ភាសទៀតបានសម្រេចគឺល្អហើយ 인명피해는 아직까지 신고되지 않고 있습니다. 지금까지 중앙재난안전대책본부에서 전해드렸습니다. មើលទៅនាងឆ្លងកាត់រឿងនេះគួរចាប់អារម្មណ៍ច្រើនណាស់អញ្ចឹងថ្មីថ្មីនេះរឿងដែលនាងចាប់អារម្មណ៍ជាងគេជារឿងអ្វីដែរទៅ រឿងនេះប្រកាសជាបីសំចូលហើយអូនោះនោះគឺចង់ថារឿងនោះគឺមនុស្សម្នាក់ អូយកចិត្តទុកដាក់មនុស្សម្នាក់ ចាមនុស្សម្នាក់គឺមនុស្សថ្មីថ្មីនេះអាចមានកំណត់បែបនេះបើសិនជាយល់ពីមនុស្សម្នាក់ការប៉ັດត្រូវចំណាយពេលយូរប៉ុណ្ណាតែដែលពួកយើងរស់នៅខ្លាចនោះគឺពួកយើងពិតជាអាចស្វែងយល់បានពិតប្រាកដទេមិនសំចូលដាច់ខាតមិនអាចយល់បានទេ ពួកយើងហេតុអីជ្រើសរើសយកនាងតើដឹងទេ ថាម៉េច សម្បត្តិណែនាំរបស់គ្រូប្រចាំថ្នាក់អាចថាល្អគ្រប់យ៉ាងហើយលទ្ធផលនោះគឺក្នុងមួយអាទិត្យឈ្មោះចាប់ពី99ដល់ឈ្មោះទី50ប៉ុន្តែប្រឡងម្ដងទៀតក៏ធ្លាក់ទៅជាដូចដើមភ្លាមហើយចាប់ផ្ដើមពីឆ្នាំទៅរាល់ពីខែម្ដងព្យាយាមផ្ដល់ឈាមហេតុអីលើកដំបូងប្រឡងបានជាប់ រឿងនេះសម្បត្តិណែនាំទទួលបានបន្ទុកខ្ពស់បញ្ជាក់ពីខ្លួនឯងយ៉ាងច្បាស់មើលកម្មវិធីសង្គមក៏យល់ថាមានគំនិតស្វែងយល់បានច្រើនដែរ ពួកយើងមិនមែនជ្រើសរើសជាងគំនូឬក៏អ្នកនិពន្ធខ្មៅដៃអីទេនិយាយទៅមើលមូលហេតុដែលពួកយើងត្រូវជ្រើសរើសយកសិស្សអូហានីជាស្អីនៅសល់1នាទី អឺ អូខេបើសិនជាអត់មានបាច់និយាយទេអរគុណមួយទៀត ចាមិនខុសទេអ្នកស្រីនិយាយត្រូវណាស់ខ្ញុំពិតជាគ្មានជំនាញអីពិសេសទេអាចប្រឡងជាប់លើកដំបូងខ្ញុំក៏យល់ថាអស្ចារ្យណាស់ដែរដូច្នេះពិតជាអរគុណលោកស្រីនិងលោកទាំងអស់ប៉ុន្តែខ្ញុំសូមនិយាយមួយម៉ាត់ បើសិនមិនជ្រើសរើសយកខ្ញុំជ្រើសរើសយកអ្នកបន្ទូលល្អហើយមានប្រវត្តិទទួលការសរសើរច្រើនផ្ទុយទៅវិញគឺជ្រើសរើសយកសិស្សម្នាក់ដែលពូកែប៉ុន្តែកូនសិស្សម្នាក់ដោយសារតែខ្ជិលហើយមិនខំរៀនមានខ្យល់ព្យុះក៏បោះបង់ចោលដូច្នេះនិយាយពីកេរ្តិ៍ឈ្មោះរបស់មហាវិទ្យាល័យអាចថាខូចខាតយ៉ាងធំបើសិនជាអញ្ចឹងមែននោះគឺជ្រើសរើសយកខ្ញុំទេតែមិនខ្ញុំមិនពូកែដូចអ្នកផ្សេងតែដាច់ខាតមិនបោះបង់ចោលទេធ្វើកិច្ចការតស៊ូដល់ទីបញ្ចប់សូមអ្នកស្រីសាកល្បងចិញ្ចឹមខ្យងទេតាមមើលខ្ញុំនៅតែអត់មានសង្ឃឹមខ្ញុំក៏ដាក់ ក្រែងនឹងមានឱកាសមែនទេហ៎ អឺបើដល់បានទៅជាមួយសុកចៅគឺវាល្អ ខ្ញុំមិនចេះប្រឡងទេ អឺហ៎តើវិញ ខ្ញុំមិនចង់ប្រឡងទេខ្ញុំមិនចង់រៀនបន្តទៀតទេ មិនចង់រៀនបន្តហើយទេ ខ្ញុំមិនបានគិតតែចង់ធ្វើអីក៏គ្មានកន្លែងនៅចង់ទៅដែរ ហើយចូលឲ្យរៀនចប់ចង់ធ្វើស្អីវិញ ខ្ញុំធ្វើការបានហើយ នេះសុកចៅហើយស្មានតែឆាក់ជាមួយសម្រាប់នេះសោយហីអើវិញក៏ឯងគិតមិនជឿ អេអញ្ចឹងឯងទៅរកស៊ីជាមួយម៉ាក់ទៅបើកអ៊ីនធឺណិតមួយយ៉ាងម៉េចដែរ ខ្ញុំគួររស់នៅយ៉ាងម៉េច តើវិញ ខ្ញុំគឺព្រោះតែមិនដឹងថាត្រូវរស់នៅយ៉ាងម៉េចដូច្នេះទើបប្រាប់ថាមិនចូលរៀនបន្តទៀតមិនចង់ដូចជាអ្នកផ្សេងអញ្ចឹងត្រូវបង្ខំចូលរៀនបន្តទៀតតើខ្ញុំធ្វើយ៉ាងម៉េចទើបល្អ អឺអើយចប់បើ បែរដល់ខំរៀនទៅរួចបន្តការងាររបស់ប៉ាបាក់ លោកពូបានដឹងហើយគឺខ្ញុំបែងចែកច្បាស់លាស់ល្អណាស់ខ្ញុំពីពួកក្រុមលោកប៉ាការពិតគឺមិនចាប់អារម្មណ៍អីតិចទេសូមលោកពូកុំសង្ឃឹមលើខ្ញុំអី ពេកសុងជោ ខ្ញុំញ៉ាំឆ្អែតដែរ អើ អឺអាគូចង្រៃទៅវិញអើអាយ គេគ្រាន់តែនិយាយរួចតែបត់ទេក៏ជាការពិតអីកុំបារម្ភអី អឺបើណា មែនហើយមិនថាមានរឿងអីចំពោះគេសត្វតែងាយធ្វើផ្ដេសផ្ដាស់ទេដូច្នេះហើយទើបមានអារម្មណ៍ថាគ្មានចំណូលចិត្តអីនោះឆាប់រកឃើញចំណូលចិត្តគេទៅបាន ខ្ញុំក៏ចង់ពិសោធន៍មើលអារម្មណ៍បែបនោះតិចដែរ អើយជឿជឿ អរ អរ គុណ គុណណាស់ អឺទាំងអស់គ្នាមើលមើលអឺនេះគឺជាបបរសើមចុងដែលខ្ញុំរៀបចំជាពិសេសឲ្យពួកឯងក៏ជាបបរមិនធ្លាក់ដែរអូគឺអសរនេះនេះគឺជាអសរមិនអសរដែលមិនធ្លា អូ ក់ តជាអសរមែននៃតាយក អេនេះមិនដឹងទេអីគឺល្ងល្ងខ្មៅ សម្រាប់តែពួកឯងចាំបបរនេះឲ្យដាច់ខាតគឺមិនធ្លាក់ទេ អូហើយតើប៉ាទេល្អណាស់អញ្ចឹងខ្ញុំត្រូវញ៉ាំមកអស់ហើយមួយនេះញ៉ាំមកម៉ាត់ដែរ ស្អីចំអញនេះចំមែនហើយសត្វតែជារបស់នេះមែនទេ អូយហើយស្មានថាជារបស់លោកអីលោកនិយាយភាសាជប៉ុនមែនទេ ឆុងជូរីឯងល្មមឆប់ហើយទាំងអស់នេះជារបស់ឯងមែន ត្រូវ ទេ ត្រូវត្រូវហើយ បាត់ហើយពួកឯងចាំបានច្រើនទៅណាហើយនេះឲ្យក៏មិនយ៉ាំ ញ៉ាំ នេះញ៉ាំមិនហើយនាងភ័យខ្លាំងណាស់មែនទេហើយយ៉ាំមិនបាច់ខ្លាចនោះទេនាងញ៉ាំបបរមិនធ្លាក់របស់អ៊ំប្រុសហើយនាងប្រកាសជាប្រឡងមិនធ្លាក់ទេជឿជាក់លើខ្លួនឯងតែប្រឡងទៅក៏បានហើយ មែនហើយលោកក៏អញ្ចឹងដែរ អ៊ំប្រុសបបរនេះពិតជាឆ្ងាញ់មែននេះគឺបបរមកមែនទេ ហើយឲ្យទៅនេះឆ្លាតណាស់ អ៊ំប្រុសលើកមុនកាយខ្ញុំបាននិយាយហើយមើលទៅរូបរាងខ្ញុំបែបនេះតែខ្ញុំឆ្លាតណាស់ហើយក៏មកចត់ណាស់ដែរ តែទាំងអស់គ្នាចាំបានច្រើនទៅស្អែកក៏ឡបានល្អដូចជាដៃបឹកនេះចឹងតែចាប់ឲ្យជាប់ អញដឹងហើយលោកប៉ា អត់បាច់ហើយ តើអាចខ្ចប់បបរនេះមកចានបានទេកេងហើយអីបីសំចោស្អែកលោកតើប្រឡងបានទេទាំងអស់គ្នាបារម្ភខ្លាំងជាពិសេសគឺអ៊ំប្រុសថ្មីថ្មីនេះចេះតែបារម្ភពីលោកក៏មិនឃើញគាត់សាច់ដែរលោកប្រឡងសិនទេដល់ពេលចាំសម្រេចចិត្តត្រូវទៅរៀនឬក៏មិនទៅក៏បានដែរលោកអាចទៅប្រឡងសោះតែលោកនឹកឃើញចង់ទៅរៀនគិតយ៉ាងម៉េចទេទ្វារនេះអាចបាញ់តិចបានទេមិនដឹងថាជាស្អីទេក្រែងលោកសត្វតែអាចធ្វើបានល្អសមត្ថភាពរបស់លោកគួរតែចែកឲ្យគេសើចសុខផងខ្ញុំយល់ថាមានមនុស្សច្រើនអ្នកណាស់គួរតែចែកឲ្យពួកគេសើចសុខផងខ្ញុំចង់សើចសុខជាមួយគេអញ្ចឹងខ្ញុំຕົកត្រង់នេះហើយញ៉ាំទៅតាមក្តៅនៅមានទៀតស្អែកជួបគ្នា អូផ្ដាសាយហើយហ៎ផ្ដាសាយ មើលនេះមើលនេះ អូខ្ញុំខ្ញុំមានថ្នាំគូតតែត្រង់នេះនេះនេះអូនេះខ្ញុំឲ្យលោកញ៉ាំថ្នាំនេះទៅមានប្រសិទ្ធភាពណាស់ បងប្រុសទឹក អរគុណតែថ្នាំនេះតើអាចងុយដេកទេ ក្រោយពេលលេបរួចហើយសូមកុំឲ្យបើកឡានប្រមូលអារម្មណ៍អឺងុយដេកធ្វើមិនទៅអត់អត់ទេមាន ចង់ធ្វើស្អីនេះធ្វើការតែបែបនេះហើយ អូប្រកាសជាមិនអីទេមនុស្សសត្វតែរឹងមាំ អេខប់សិនដែរត្រូវយកបាយទៅផងដែរនេះគឺជាអាហារពិសេសធ្វើសម្រាប់សុខភាពនិងជំនួយដល់ខួរក្បាលគឺមួយនេះហើយ អរគុណហើយ អរគុណលោកប៉ា អរគុណឯងហើយរៀបចំពីកាលទៅ អូមែនហើយពិតជាអរគុណលោកណាស់ យ៉ាមានអីទេអត់បែរឯងក៏ច្បាស់ត្រូវខំប្រឡង ដឹងហើយ ស៊ូឡើង ហើយល្អណាស់ឃើញទាំងអស់គ្នាសប្បាយចិត្តឆ្លាតណាស់ កុំមកករឿងអ่ะមែនហើយសមនឹងស្នាព្រានាងកុំស្មានខ្ញុំដូចនាង អើយត្រូវដែរខ្ញុំភ្លេចថាលោកឆ្លាតណាស់ ហើយក៏ដើរតាមខ្ញុំនេះគឺកណោ ត្រូវដែរទៅដើរផ្ទុយគ្នា ដើរទៅ មែនហើយផ្លូវពួកយើងដើរមិនដូចគ្នាទេមែនហើយបែកសុំចោត្រូវដើរផ្លូវធំប្រឡងឲ្យបានល្អណាតស៊ូឡើង តែយ៉ាដល់តែត្រូវកៅមើលដល់ឲ្យពួកយើងមិនដូចជាពុកហើយកូនទេដូចជាសត្រូវអ្វីនេះ អូយម្សិលមិញគេនៅថាមិនទៅប្រឡងទេមិនក៏ស្រាប់តែកែប្រែកំណត់វិញអញ្ចឹង មែនហ្នឹងហ៎ ហើយខ្ញុំនៅមិនសុខទេគឺនៅមិនសុខ កូនសិស្សកូនសិស្សអ្នកសិស្ស15នាទីទៀតហឹមវិញ្ញាសារបាយមិនទាន់ធ្វើទេ ព្រឹកមិញផឹកថ្នាំផ្ដាសាយ 가슴이 자꾸 두근거려 나보다 네가 걱정이 돼 우리를 위해 기도할게 최선을 다해줘 장난스럽게 បាត់ជាភ្ញាក់ផ្អើលណាស់មិនចេះសើចអីបន្តិចទេអី ហេតុអីក៏ពួកយើងជ្រើសរើសជាកូនសិស្សអឺពិតជាដូចស្រីបីសាច់ណាស់អញប្រឡងយ៉ាងម៉េចហើយមិនដឹងទេប្រឡងគឺបែបនេះហើយសុំចូលប្រហែលជាប្រឡងមិនបានល្អហើយធ្វើម៉េចទៅ ប្រឡងចប់ហើយហេតុអីក៏នៅឲ្យមកសាលាទៀតអត់មានរៀនផងហ្នឹង ឯងតាំងពីមកដល់រហូតដល់ពេលនេះកំពុងធ្វើអីអឺគឺឯងតែងខ្លួនទេ អាខ្ញុំដូចជាស្រីស្អាតទេបែបនេះតបទៅខ្ញុំអាចឈួតថាចារឹកសូត្រពុតដូចខ្ញុំបែបនេះព្រោះចង់ខ្លាចជា